រងចៃសកងតកកម្មវិធីរងបាល់ទឹកដល់ពេលនេះទឹកគឺមានសេរីសួស្តីដល់កូនប្រុសស្រីមែនអត់មែនបាទមែនបាទជួបមិញបានលើអ្នកផ្លេកអត់អត់បាទមានសេរីសួស្តីដល់កូនប្រុសស្រីមែនអត់បាទមែនបានវិជ្ជាមកលបានវិជ្ជាពិតប្រកបបាទអរគុណណាស់ដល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 ់